យើងហាត់ប្រាណវាបានសុខភាពច្រើនណាបងប្អូនអើយដូចជារាងកាយខ្ញុំហើយក្បាច់គេមានច្រើនណាបងប្អូនកាលណាយើងប្រឹងហាត់វាបានសុខភាពសំខាន់នៅពេលដែលយើងធ្វើជាប្រចាំរាល់ថ្ងៃទៅក៏វាបានផលដែរបងប្អូនដូចរាងកាយខ្ញុំអញ្ចឹងខ្ញុំអាយុច្រើនហើយបងប្អូនអើយមិនតិចទេអាយុខ្ញុំ 6 66 67ហើយបងប្អូនអញ្ចឹងទៅខ្ញុំចេះតែប្រឹងធ្វើអញ្ចឹងរយៈពេលដែលខ្ញុំធ្វើហ្នឹងវាជាង10ឆ្នាំហើយបងប្អូនឃើញថាសុខភាពខ្ញុំក្រាន់បើហើយគីឡូថេទី1ខ្ញុំអត់ចង់ស្រកគីឡូទេខ្ញុំចង់តែនៅគីឡូដដែលប៉ុណ្ណឹងអញ្ចឹងទៅដើម្បីកុំឲ្យស្រកពេកយើងអត់មានកម្លាំងហើយឡើងពេកវាធ្ងន់រាងកាយយើងទ្រទ្រង់ឆ្អឹងយើងទ្រអត់រួចហើយយើងអត់ត្រូវការយកស្អាតឲ្យស្អាតបានយើងចង់បានអីអត់ទេសំខាន់មែនតើគឺខ្ញុំចង់បានតែសុខភាពទេបងប្អូនហ្នឹងហើយកាលណាយើងធ្វើវាចំណេញច្រើនណាស់ចំណេញទី1យើងអត់បាច់ប្រើថ្នាំប្រចាំកាយអីទេយើងអាមិនថាអត់សោះទេយើងលេបដែរដូចជាវីតាមីនអីចឹងជំនួយឆ្អឹងអីចឹងទៅហើយនឹងយើងលេបថ្នាំបកាកុំឲ្យវាលើសឈាមអីចឹងណាកាលណាយើងលើសទៅវាពិបាកព្រោះយើងមើលអត់ឃើញវ័យយើងពិបាកនេះហើយយើងមើលមិនឃើញទេអញ្ចឹងយើងការពារមុនទៅកុំឲ្យចាំដល់ពេលយើងឈឺបានយើងរត់រោពេទ្យអញ្ចឹងយើងការពារតាំងពីការហូបចុកអីចឹងណាបងប្អូនរបស់ខ្លាញ់ពេករបស់ផ្អាប់ពេកអីយើងកាត់បន្ថយទៅយើងកាត់បន្ថយបានយើងកាត់ទៅដូចខ្ញុំអញ្ចឹងខ្ញុំកាត់ខ្លាំងណាសំបីតែខ្ញុំចូលចិត្តគ្រឿងផ្អាប់ខ្ញុំចូលចិត្តខ្លាំងណាបងប្អូនមិនខ្ញុំចូលចិត្តលេងលេងខ្ញុំចូលចិត្តខ្លាំងមែនតើហ្មងប៉ុន្តែខ្ញុំកាត់បន្ថយបានមិនថាមិនហូបសោះទេហូបប៉ុន្តែហូបតិចចំនួនតិចឧបមាថាយើងត្រូវការអស់គ្រឿងផ្អាប់នឹងប្រហែលមួយស្ព្រាអីចឹងយើងហូបតែមួយចុងស្ព្រាអីចឹងទៅដើម្បីប្រឡំប្រឡំមួយបាយយើងទៅអញ្ចឹងទៅវាបានសុខភាពដែរមានជាតិឆ្ងាញ់ក្នុងខ្លួនហើយយើងកុំគិតថាឲ្យឆ្អែតគិតថាមកល្មមអញ្ចឹងទៅចាបងប្អូនកាលណាយើងធ្វើវាបានផលដែរយើងថែតាំងពីឥឡូវទៅហើយក្នុងមួយថ្ងៃយើងផឹកទឹកទៅគ្រប់គីឡូយើងអមថាគីឡូយើង60យើងផឹក2លីត្រកន្លះទៅហើយគីឡូ70អីអញ្ចឹងយើងផឹក3លីត្រអីចឹងទៅចាបងប្អូនគេគុណម៉ាក់សមុំវាក្នុងតម្លៃទឹកហ្នឹងវាត្រូវក្នុងដងរាងកាយយើងបើយើងផឹកអត់ត្រូវវាក៏យើងពិបាកដែរក្នុងការថែទាំសុខភាពដូចអ្នកខ្លះទៅពេទ្យពេទ្យថាខ្វះជាតិទឹកអាហ្នឹងមកពីយើងអត់សូវផឹកទឹកទឹកវាត្រូវការរាងកាយយើងត្រូវការណាស់ព្រោះអីខែធ្លាក់ខ្យល់ទៀតវាហួតវាហួតពីក្នុងខ្លួនយើងអញ្ចឹងធ្វើឲ្យយើងនឹងខ្វះជាតិទឹកហើយបើយើងអត់គិតហូបទឹកឲ្យគ្រប់គ្រាន់ទេក៏វាពិបាកក្នុងការថែទាំសុខភាពដែរបងប្អូនហ្នឹងហើយកាលណាយើងធ្វើវាចេះតែបានផលហើយបងប្អូនអើយហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាដែលចូលមើលវីដេអូខ្ញុំខ្ញុំជូនពរអ្នកទាំងអស់គ្នាសូមសំណាងល្អនិងសុខភាពល្អឲ្យជោគជ័យក្នុងឆាកជីវិតអ្នកដែលជួយមើលវីដេអូខ្ញុំខ្ញុំជូនពរអ្នកទាំងអស់គ្នាសូមឲ្យគាត់ជោគជ័យក្នុងឆាកជីវិតនិងសំណាងល្អពេញមួយជីវិតណាបងប្អូនកាលណាយើងទទួលពរពីខ្ញុំគ្រាន់តែបានសុខបងប្អូនហ្នឹងហើយពួកអីខ្ញុំក៏សុំសិលដែរហើយខ្ញុំមិនមានកណិតអីវិវេទេយើងវិវេវាខុសនឹងយើងទទួលសិលពីលោកចឹងណាហ្នឹងហើយអរគុណវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងទេចាអរគុណ។